នៅប៉េមូនីអាលម៉ង់បារាំងរ៉ូម៉ានីនិងអ៊ីតាលីបដិញ្ញាបន្តគាំទ្រអ៊ុយក្រែនទប់ទល់រុស្ស៊ីនិងការចូលជាសមាជិកភាពសហភាពអឺរ៉ុបផងដែរសវាកុមប្រិមត្តវល់មកកាន់នេតិព័រមៀនជីវក្នុងអន្តរជាតិថ្មីថ្មីពី Channel YouTube ក៏ដូចជា Facebook Page Admin Standard ប្រិមត្តបងប្អូនអាចចូល Room ជួយ Admin Standard តាមរយៈការ Supporter ក៏ដូចជា Send Star លើកតកាត់សម្រាប់ការផលិតជាវីដេអូជាបន្តបន្តទៀតជាជួនដល់ប្រចាំមិត្តម៉ែដដឹកណូមអាឡម៉ង់បារាំងរូម៉ានីនិងអ៊ីតាលីនៅថ្ងៃទី16ខែមិថុនាបានប្រកាសបន្តជួយអ៊ុយក្រែនទុកនិងកំពឡាំងយោធារុស្ស៊ីដែលកំពុងបដោតការវាយប្រហារនៅតាមបណ្ដាភូមិភាគខាងកើតរួមទាំងការคลายជីវិកភិប័តិសហភាពអឺរ៉ុបផងដែរ ដំណើរទស្សនកិច្ចរបស់មេដឹកនាំអឺរ៉ុបទាំង4ធ្វើឡើងតែប្រមាណសប្តាហ៍មុនសហភាពអឺរ៉ុបបានកិច្ចប្រជុំកំណត់អ៊ុយក្រែនជាបိတ်ភិបរបស់ខ្លួនពេញលេញប្រធានាធិបតីបារាំងបាអេម៉ានូអែលម៉ាក្រុងអធិការបតីអាល្លឺម៉ង់អូឡាស្កូលនិងនាយករដ្ឋមន្ត្រីអ៊ីតាលីម៉ារីអូអិនរ៉ាហ្គីនៅថ្ងៃទី16ខែមិថុនាបានជិះរថភ្លើង រូម៉ានី២ប្រទេសប៉ូឡូញទៅអ៊ុយក្រែនដើម្បីជួបជាមួយនឹងលូវੋឡូឌីមៀហ្សេឡេនស្គីប្រធានាធិបតីអ៊ុយក្រែនជជែកពីបញ្ហាសំខាន់សំខាន់ជាច្រើនដូចជាជំនួយអាវុធមនុស្សធម៌បាទការដាក់ទណ្ឌកម្មលើរុស្ស៊ីរួមទាំងសមាជិកភាពសហភាពអឺរ៉ុបប្រធានាធិបតីរូម៉ានីលោកបាទក្លੌសលូហេនីស ក៏បានបង្ហាញវត្តមាននៅក្នុងទីក្រុង কিউ ផងដែរដល់ជីះរថភ្លើងដាក់ដោយឡែកនៅក្នុងសន្តិសាស្ត្រសាព័រមៀនរុងគនីមេដឹកនាំអាឡម៉ង់បានលើកឡើងថាអ៊ុយក្រែនជាសមាជិកគ្រូសារបស់អឺរ៉ុបគណៈមេដឹកនាំអាឡម៉ង់បានបញ្ជាក់ថាទីក្រុង কিউ អាចនឹងទៅផ្្អែកលើទីក្រុងប៉ារីសដោយឡែកប្រតិរិទ្ធិធបតីរ៉ូម៉ានីវិញបានយល់ថាអឺរ៉ុបមានការបង្រួបបង្រួមកានតែខ្លាំងនិងរឹងមាំជាងមុនសារតែនេះ បានបង្ហាញពីការគាំទ្ររបស់មេដឹកនាំអឺរ៉ុបចម្ពោះអ៊ុយក្រែនក្នុងការខ្លាយជាសមាជិកសហភាពអឺរ៉ុបផងនិងប្រឆាំងការឈ្លានពានរបស់រុស្ស៊ីផងនៅក្នុងសន្តិសាសនាព័រមីនក្នុងគ្នាលោកដ្រាគីបានយល់ថាទស្សនៈកិច្ចទីក្រុងគីវជាចំណុចផ្លាស់ប្ដូរដ៏ធំមួយក្នុងប្រវត្តិសាស្ត្របើតាមនយោបាយរដ្ឋមន្ត្រីអ៊ីតាលីរូបនេះ ប្រជាជនអ៊ុយក្រែនកំពុងការពីតម្លៃប្រជាធិបតេយ្យនិងសិទ្ធិសេរីភាពដែលជាសសរស្ដំមួយរបស់សហភាពអឺរ៉ុបក្នុងដំណើរទស្សនកិច្ចនោះលោក마ក្រុងបានកាត់សំគាល់សំណេលើចិញ្ចាំងមួយຖືថាអឺរ៉ុបកាន់តែខ្លាំងមិនមែនសង្គ្រាមទេវាជាសារមួយដល់ត្រាំត្រែងតន្ទឹមនេះមេដឹកនាំបារាំងអាឡម៉ង់និងអ៊ីតាលីបានថ្លែងថាពួកគេ ជាអ្នកគមត្រដល់ខាងមួយចម្ពោះអ៊ុយក្រែនដែលបានដាក់ចាញ់ច umnat កាជួយឲ្យសហភាពអឺរ៉ុបកាត់បន្ថយការពឹងផ្អែកនំចូលប្រពភតាមពុលពីរុស្ស៊ីនឹងស្វាស្វែងរកអាវុធជួយអ៊ុយក្រែនបន្ទាប់ពីកិច្ចពិភាក្សាជាមួយមេដឹកនាំអឺរ៉ុបលូសេឡាន់ស្គីបានសារតចំពោះការគមត្រពីប្រទេសជាមិត្ត ផលងសង្គមថាអ៊ុយក្រែននឹងទទួលជំនួយអាវុធបន្ទាន់ដូចជាប្រព័ន្ធការបាញ់មីស៊ីលកាំភ្លើងធំនិងអាវុធធុនធ្ងន់ផ្សេងទៀតត្រង់ចំណុចនេះប្រធានាធិបតីអ៊ុយក្រែនបានបញ្យលថាបាល់ទីក្រុងគីវទទួលបានអាវុធទំនើបទំនើបកាន់តែច្រើនខ្លួនឯងអាចរំដោះប្រជាជនរួមទាំងដែនដីកាន់តែរហ័ស ពីកម្លាំងឈ្លានពានរុស្ស៊ីដំណើរទស្សនកិច្ចដែលបង្ហាញពីការគ្រប់គ្រងយ៉ាងពេញទំហឹងចំពោះអ៊ុយក្រែននេះទៅលើឡើងស្របពេលរុស្ស៊ីកំពុងបដោតការវាប្រហារលើទីក្រុង Sevvgorodonet ដែលជាទីក្រុងឧស្សាហកម្មដ៏សំខាន់មួយនៅក្នុងតំបន់លូហានប្រសិនបើរុស្ស៊ីគ្រប់គ្រងក្រុងមួយនេះវានឹងបើកផ្លូវឲ្យកម្លាំងរុស្ស៊ីមានច្រកទៅកាន់តំបន់ Slovyyen និងទីក្រុង ngramato atitham ទស្សនកិច្ចខាងលើធ្វើឡើងប្រមាណ1សប្តាហ៍ប៉ុណ្ណោះមុនសហភាពអឺរ៉ុបរៀបចំកិច្ចប្រជុំមួយកំណត់អ៊ុយក្រែនជាបୈកាភិបាលរបស់ខ្លួនក្នុងនីតិវិធីអ៊ុយក្រែននឹងចំណាយពេលច្រើនឆ្នាំក្នុងការចរចាលើបញ្ហាច្បាប់ប្រព័ន្ធតម្លាការរួមទាំងការធ្វើកំណាយទ្រង់សេដ្ឋកិច្ចជាដើមប៉ុន្តែសហភាពអឺរ៉ុបអាចពន្យឺតនីតិវិធីមួយនេះបើប្រទេសជាសមាជិកមានចន្ទៈចង់ជួយ ជាចំក្រោយ admin standard សូមជម្រាបលា